ំពុងកម្ពុជាប្រគំតន្ត្រីប្រចាំសប្តាហ៍ដល់ធំជាងគេបំផុតពីស្រាបៀរកម្ពុជាចាប់ផ្ដើមទៀតហើយកាន់តែលយកាន់តែសប្បាយជាងពេលណានាទាំងអស់ជាមួយ Cambodia Blue Beat Concert បន្តអារម្មណ៍ជាមួយបទភ្លេងនិងរួមរីកំសាន្តជាមួយកពុះតារាចម្រៀងជាច្រើនរូបជួបជាមួយនឹងខ្ញុំអោកសកុនកញ្ញាជួបជាមួយខ្ញុំបាទវ៉ាន់ផូលីជួបជាមួយខ្ញុំបាទងត់សិលាជួបជាមួយនឹងខ្ញុំប៉ុនបុសបាបាទេសនាការផ្សាយផ្ទាល់ពិសេសរៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង8ដល់ម៉ោង10យប់នៅលើទូរទស្សន៍ហងមាស HD TVCambodia Blue The Beat Concert នាំមកជូនលោកអ្នកជាពិសេសតែមួយគត់ដោយស្រាបៀរកម្ពុជារូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យ